ពួកពុកម៉ែបងប្អូនទាំងគ្នាហើយថ្ងៃនេះគឺនាងខ្ញុំមក review នៅជាការខ្ញុំម្ដងហើយនៅខាងក្រោយគឺមានស្រះទឹកចឹងណាបងប្អូនហើយនេះគឺពេលល្ងាចអសម្រាប់ខ្ញុំថ្ងៃនេះគឺ fresh សាហាវដោយសារតែមើលទិដ្ឋភាពខាងក្រោយខ្ញុំក៏ដឹងថាល្អមកបងប្អូនចាំមើលចង់អទី1យើងបានឃើញទិដ្ឋភាពចេះគឺសប្បាយមែនទែនបងប្អូនសប្បាយដោយសារតែយើងអាច review ទិដ្ឋភាពបាននៅចំការខ្លួនឯងហើយយើងក៏បានដើរលំហែកាយនៅពេលណាដែលយើងស្មុគស្មាញហើយយើងអត់ដឹងថាទៅកន្លែងណាហើយចឹងទៅហើយនេះគឺខ្ញុំមកចាការខ្ញុំផ្ទាល់ចង់និយាយចឹងបើបានរបស់អីហូបទៀតហ្នឹងបងប្អូនដឹងតែល្អអែហ្មងហើយប៉ុន្តែថ្ងៃនេះគឺខ្ញុំអត់បានធ្វើឲ្យយកមកហូបទេដោយសារតែមកនេះគឺអត់មកថាអត់មានកម្រងកាយទេដោយសារតែខ្ញុំមកដល់យកនេះយកទឹកផ្លែឈើឲ្យបងខ្ញុំឈួរចឹងណាអាយ៉ាណែមកទិសភាពខាងក្រោយណែមួយស្រះបងប្អូនណែនេះតាគីព្រះអោទិសស្រះនេះអត់មានខ្យងបងប្អូនស្រះនេះដែរខ្ញុំបូមរាល់ឆ្នាំបូមត្រីតែឥឡូវគឺបានភ្លៀងមកគឺវាមានទឹកច្រើននឹងខាងខាងនោះគឺមានភ្នំទៅពេលនៅនេះគឺមានទឹកហើយមានព្រៃឈើគឺស្អាតមែនទែនបងប្អូនព្រះល្អឯណាដែលពេលអារម្មណ៍យើងមិនសោះខ្លាមិនសប្បាយចិត្តអីចឹងណាបងប្អូនដូចខ្ញុំជាដើមនៃអីអាចមកលេងជាមួយខ្ញុំបានហើយជាមួយខ្ញុំនឹងដាក់វីដេអូថាគឺហើយយើងងាកមកខាងនេះវិញគឺមានទឹកឃើញទេអូ fresh original ឡោបងប្អូន